សួស្តីសូមស្វាគមន៍សិស្សានុសិស្សនិងបងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ channel របស់ខ្ញុំថ្ងៃនេះនឹងជើងមានលំហាត់គីមីថ្នាក់ទី11នៅក្នុងចំពោះទី2មេរៀនទី2បន្តទៀតដើម្បីយកមកចែករំលែកតែលំហាត់ដែលនេះខ្ញុំនឹងមកនេះគឺគេដុតដៃ28ក្រាមឲ្យឡើងក្រហមរួចបញ្ចូលចំហាយទឹកឲ្យឆ្លងកាត់ឧបមាថាបដិកម្មនេះប្រព្រឹត្តទៅទាល់តែអស់ដែរសម្រាប់ការតាមបដិកម្ម3FE + 4HPO បានជា FE3O4 + 4H2 កានាកម៉ាស់អុកស៊ីតដែលទទួលបានខមានអ៊ីដ្រូសែនដែលភីចេញហើយយើងមកមើលដំណោះស្រាយដែលទីកគឺចង់យើងរកម៉ាស់អុកស៊ីតដែលទទួលបានដែលនៅក្នុងសមតិកម្មក៏គេបានប្រាប់តកតងជាមួយនឹងសមីការតាមបដិកម្មគឺគេឲ្យ 3FE + 4HPOបានជា Fe3O4 + 4H2 ដូច្នេះនៅទីកគេចង់យើងរកម៉ាស់អុកស៊ីតដែលទទួលបានដូច្នេះគឺគេចង់យើងរកនៅម៉ាស់របស់ Fe3O4 ដែលដើម្បីយើងអាចរកឃើញម៉ាស់គឺយើងត្រូវការរកតាមរូបមន្តគឺរូបមន្តអឹមតូចគឺស្មើទៅនឹងអឹមតូចគុណនឹងអឹមធំដែលអឹមតូចគឺជាម៉ាស់គឺជាក្រាមរីឯអឹមតូចគឺជាចំនួនម៉ូលហើយនឹងអឹមធំគឺជាម៉ាស់ម៉ូលគិតជាក្រាមក្នុងម៉ូលដែលរហូតសមត្ថកម្មគឺម៉ូលរបស់ Fe3O4 គឺយើងអត់ស្គាល់នោះទេប៉ុន្តែអឹមធំជាម៉ាស់ម៉ូលរបស់ Fe3O4 គឺយើងអាចរកឃើញបានដោយសារថា Fe គឺម៉ាស់របស់វាគឺ56ប៉ុន្តែវាមានសន្ទុះ3នោះយើងយក56គុណនឹង3បូកហើយយើងមើលឃើញថាគឺ O មានសន្ទុះ4ដែល O គឺមានម៉ាស់របស់វាគឺ16ប៉ុន្តែមានសន្ទុះ4នោះគឺយើងត្រូវការយក16យើងមកគុណនឹង4ដែលនៅពេលដែលយើងយក56គុណនឹង3បូកជាមួយនឹង16គុណនឹង4នោះម៉ាស់ម៉ូលរបស់ Fe3O4 ដែលជាម៉ាស់ម៉ូលរបស់អុកស៊ីតគឺស្មើទៅនឹង232ក្រាមក្នុងម៉ូលដែលម៉ូលរបស់ Fe3O4 គឺយើងអត់ស្គាល់នោះយើងចាំបាច់ត្រូវការរកម៉ូលអុកស៊ីតដែលដើម្បីយើងអាចរកឃើញម៉ូលអុកស៊ីតយើងទៅមើលសមតិកម្មតើវាប្រាប់អ្វីខ្លះដើម្បីយើងអាចឈានមករកម៉ូលអុកស៊ីតដែលក្នុងសមតិកម្មក៏គេបានប្រាប់យើងដែរថាគឺគេដុតដែក28ក្រាមឲ្យឡើងក្រហមរួចបញ្ចូលចំហាយទឹកឲ្យឆ្លងកាត់គឺដូច្នេះគឺ28ក្រាមនេះគឺជាម៉ាស់របស់ដែកដូច្នេះបើសិនជាយើងស្គាល់នឹងម៉ាស់របស់ដែកនោះយើងនឹងអាចរកឃើញម៉ូលរបស់ដែកបានផងដែរដូច្នេះយើងអាចរកឃើញម៉ូលដែកគឺយើងអាចរកឃើញតាមរូបមន្តគឺអឹមតូចស្មើទៅនឹងអឹមតូចចែកនឹងអឹមធំដែលអឹមតូចដែលជាម៉ាស់របស់ដែកគឺយើងបានស្គាល់គឺគេតាមក្នុងសមតិកម្មស្មើនឹង28ក្រាមរីឯអឹមធំគឺជាម៉ាស់ម៉ូលរបស់ដែកគឺស្មើទៅនឹង56ក្រាមក្នុងម៉ូលដូច្នេះយើងអាចយកតម្លៃនេះយកមកជួញនៅក្នុងរូបមន្តដើម្បីយើងអាចរកឃើញនៅម៉ូលដែកដូច្នេះយើងអាចស្គាល់បានថាគឺម៉ូលដែកដែលមានបទសញ្ញា SE ស្មើទៅនឹង28ក្រាមចែកជាមួយនឹងម៉ាស់ម៉ូលរបស់វាគឺ56ក្រាមក្នុងម៉ូលនោះយើងនឹងរកឃើញនឹងម៉ូលរបស់ដែកគឺស្មើនឹង 0.5 ម៉ូលដូច្នេះគឺ 0.5 ម៉ូលនេះគឺជាម៉ូលរបស់ដែកប៉ុន្តែអ្វីយើងចង់រកបំផុតគឺយើងចង់រកតកតងជាមួយនឹងម៉ូលរបស់ Fe3O4 ឯជាម៉ូលរបស់អុកស៊ីតដូច្នេះគឺយើងអាចរកឃើញនឹងម៉ូលរបស់អុកស៊ីតគឺយើងអាចរកវាបានតាមរយៈការចារតាមសមីការគឺតាមរយៈម៉ូលរបស់ដែកដើម្បីយើងអាចរកឃើញនៅម៉ូលរបស់អុកស៊ីត Fe3O4 ដែលយើងអាចសេបបានថាគឺតាមសមីការដែលយើងឃើញថានៅក្នុងសមីការតាមបទកម្មគឺមេគុណខាងមុខរបស់ Fe ដែលជាដែកនេះគឺមានមេគុណ3រីឯមេគុណខាងមុខរបស់អុកស៊ីត Fe3O4 គឺអត់មានទេគឺចាត់ទុកថា1នោះយើងអាចស្គាល់បានថាគឺម៉ូលរបស់អុកស៊ីត Fe3O4 នេះដោយសារមេគុណខាងមុខរបស់វាគឺអត់មានគឺយើងចាត់ទុកថា1នោះយើងអាចយកវាយកមកចែកនឹង1ហើយយើងសមាសជាមួយនឹងម៉ូលដែលយើងស្គាល់គឺយើងស្គាល់នឹងម៉ូលរបស់ដែកដូច្នេះយើងអាចយកម៉ូលរបស់វានឹងយកមកសមាសជាមួយនឹងម៉ូលដែកហើយ
យើងឃើញថានៅក្នុងសម័យកាលគឺមេគុណកាមុករបស់ដែកដែលជា FE នោះគឺមានមេគុណ3ដូច្នេះយើងត្រូវការយកមូលរបស់ដែកនេះយកមកចែកនឹង3នោះយើងអាចសរសេរបានថាគឺមូលរបស់ FE 3/4 នោះគឺស្មើទៅនឹងមូលរបស់ FE ចែកនឹង3ដោយសារថាគឺមូល FE 3/4 ចែកនឹង1នោះនៅតែមូលរបស់ FE 3/4 ដែលជាមូលអុកស៊ីតដូច្នេះគឺមូលរបស់ FE 3/4 ដែលជាមូលអុកស៊ីតគឺត្រូវតែស្មើជាមួយនឹងមូល FE ចែកនឹង3ដែលមូលដែក FE នេះគឺយើងបានរកឃើញថាគឺស្មើនឹង 0.5 មូលដូច្នេះយើងត្រូវការយក 0.5 មូលនេះយកមកចែកនឹង3នោះយើងនឹងឃើញនឹងមូលរបស់អុកស៊ីតស្មើនឹង 0.166 មូលដូច្នេះគឺយើងឃើញនៅមូលរបស់អុកស៊ីតរីឯអំធំរបស់អុកស៊ីត FE 3O4 ក៏យើងស្គាល់នោះយើងនឹងអាចរកឃើញម៉ាសអុកស៊ីតដែលយើងអាចសេបបានថាគឺថាយើងបានអំធំរបស់ FE 3O4 គឺស្មើទៅនឹង 0.166 មូលគុណជាមួយនឹងម៉ាស់មូលរបស់វានឹងគឺ232ក្រាមក្នុងមូលនោះយើងនឹងឃើញនឹងម៉ាស់របស់អុកស៊ីតគឺស្មើទៅនឹង 38.66 ក្រាមគឺជាម៉ាស់អុកស៊ីតដែលយើងត្រូវការរកហើយឥឡូវយើងចូលមកចំណុចមួយទៀតតកតងជាមួយនឹងចំណុចខកញ្ញាមានឧស្ម័នតែយើងឃើញថានៅក្នុងសម័យកាលតាមប្រតិកម្មគឺគេឲ្យ 3Fe + 4HEO បានជា FE 3O4 + 4H2 ដូច្នេះនៅទីខគេចង់ឲ្យយើងរកមានឧស្ម័នគឺមានន័យថាគេចង់ឲ្យយើងរកមាននៅឧស្ម័នអ៊ីដ្រូសែននៃជា HE ដូច្នេះយើងអាចរកឃើញនឹងមានរបស់អ៊ីដ្រូសែនគឺយើងត្រូវការរកតាមរូបមន្តគឺអិនតូចរបស់អ៊ីដ្រូសែនគឺស្មើទៅនឹង V អ៊ីដ្រូសែនចែកនឹង VM ដែលអិនតូចនេះគឺជាចំនួនមូលរីឯ V គឺជាមាត្រហើយនឹង VM នេះគឺជាមាត្រមូលដែលយើងចង់រកតកតងជាមួយនឹងមាត្រឧស្ម័នគឺយើងចង់រកតកតងជាមួយនឹង V អ៊ីដ្រូសែនដូច្នេះយើងអាចទីមិនថាគឺ V របស់អ៊ីដ្រូសែនគឺស្មើទៅនឹងអិនតូចគុណនឹង VM ដែល VM គឺស្មើទៅនឹង24លីត្រក្នុង1មូលគឺជាមាត្រមូលរបស់ឧស្ម័នគឺស្មើទៅនឹង24លីត្រក្នុង1មូលរីឯមូលរបស់អ៊ីដ្រូសែនគឺយើងអត់ស្គាល់ប៉ុន្តែយើងអាចរកឃើញមូលរបស់អ៊ីដ្រូសែននេះបានគឺតាមវិជ្ជាសម័យកាលដែលនៅក្នុងទីកក៏យើងស្គាល់នៅមូលរបស់ FE 3O4 ហើយយើងក៏ស្គាល់ផងដែរតកតងជាមួយនឹងមូល FE ដូច្នេះគឺយើងអាចសមាតាមសម័យកាលរកឃើញនឹងមូលរបស់អ៊ីដ្រូសែនតាមរយៈមូលរបស់អុកស៊ីត FE 3O4 ក៏បានឬក៏យើងអាចរកឃើញនឹងមូលរបស់អ៊ីដ្រូសែនតាមរយៈការចារតាមសម័យកាលរកតាមរយៈមូលរបស់ដែក FE បានផងដែរដែលយើងឃើញថាគឺមេគុណខាងមុខរបស់អុកស៊ីត FE 3O4 គឺអត់មាននោះទេគឺយើងចាត់ទុកថា1រីឯមេគុណខាងមុខរបស់ឧស្ម័នអ៊ីដ្រូសែនគឺមានមេគុណ4ដូច្នេះយើងអាចសេបបានថាគឺមូលរបស់អ៊ីដ្រូសែនដោយសារវាមានមេគុណ4នោះយើងត្រូវការយកមូលវាយកមកចែក4ហើយសមាសជាមួយនឹងមូលដែលយើងស្គាល់គឺយើងស្គាល់នឹងមូលរបស់អុកស៊ីត FE 3O4 ដែលមេគុណខាងមុខរបស់វាគឺមានមេគុណ1នោះយើងត្រូវការយកវាយកមកចែកនឹង1ហើយអ្វីយើងចង់រកគឺយើងចង់រកតកតងជាមួយនឹងមូលអ៊ីដ្រូសែនដែលជាមូលរបស់ HE ដូច្នេះយើងអាចរកឃើញមូលអ៊ីដ្រូសែនតាមរយៈការគុណខ្វែងដូច្នេះយើងអាចគុណខ្វែងមកយើងនឹងទទួលបាននឹងមូលអ៊ីដ្រូសែនគឺស្មើទៅនឹង4គុណនឹងមូលរបស់ FE 3O4 ដែលជាមូលរបស់អុកស៊ីតដែលមូលរបស់អុកស៊ីតគឺយើងស្គាល់គឺស្មើទៅនឹង 0.166 មូលដូច្នេះយើងយកតម្លៃមូលរបស់វានឹងយកមកគុណនឹង4នោះយើងនឹងឃើញមូលរបស់អ៊ីដ្រូសែនស្មើនឹង 0.664 មូលគឺមូលរបស់អ៊ីដ្រូសែនគឺយើងរកឃើញហើយគឺ 0.664 មូលរីឯមាត្រមូលរបស់ឧស្ម័នគឺយើងក៏ដឹងផងដែរគឺស្មើទៅនឹង24លីត្រក្នុង1មូលដូច្នេះយើងក៏អាចរកឃើញនឹងមាត្ររបស់អ៊ីដ្រូសែនដែលយើងអាចសេបបានថាគឺយើងបានគឺមាត្ររបស់អ៊ីដ្រូសែនគឺស្មើទៅនឹង
0.664 mol គឺជាមូលរបស់អូស្មែនយកមកគុណជាមួយនឹងមាត្រមូលរបស់វាគឺ24លីត្រក្នុងមួយមូលនោះមាត្រអ៊ីដ្រូសែនដែលយើងរកឃើញគឺស្មើទៅនឹងអ៊ីដ្រូសែនស្មើនឹង 15.936 លីត្រដូច្នេះលំហាត់ក្នុងខែនេះគឺត្រូវបានបញ្ចប់សូមសិស្សានុសិស្សនិងបងប្អូនទាំងអស់គ្នាកុំភ្លេច Subscribe Like និង Comment នៅក្នុង Channel របស់នាងខ្ញុំដើម្បីទទួលបាននៃវីដេអូតាក់ទងជាមួយនឹងមេរៀនគីមីថ្មីៗល្អៗបន្តបន្តជារៀងរាល់ថ្ងៃសូមអរគុណសូមសំណាងល្អទាំងអស់គ្នា